នៅវីដេអូលើកមុន Channel យើងខ្ញុំបានលើកយកអត្ថបទមួយដែលនិយាយអំពីកង្វះខាតនៃទូប្រុសក្នុងវិស័យកូនសិចនេះដោយចំនួនសរុបនៃទូប្រុសទាំងអស់ចំនួនតែ70នាក់ប៉ុណ្ណោះរីឯចំនួនទូសិចស្រីមានចំនួនដ៏ច្រើនលើសលប់ហើយនៅពេលនេះផងដែរ Channel យើងខ្ញុំក៏បានលើកយកអត្ថបទមួយដែលតាក់ទងទៅនឹងការបើកសាលារៀនទូសិចហើយចុងក្រោយគឺជ្រើសរើសយកតែអ្នកមានទេពកោសល្យបំផុតហើយអត្ថបទនេះយ៉ាងណាសូមបងប្អូនតាមដានទស្សនានិងស្ដាប់ដូចតទៅនេះ Website Viz កាលពីពេលថ្មីៗកន្លងមកនេះផ្សាយថាក្រុមហ៊ុនភាពយន្តអាភាស Pegas Production នៅក្រុងកេបិចប្រទេសកាណាដាបានបើកសាលាបង្រៀនសម្ដែងភាពយន្តអាភាសសម្រាប់បុរសដោយទទួលត្រឹមតែ10នាក់ប៉ុណ្ណោះទោះជាយ៉ាងណាក្តីមានអ្នកដាក់ពាក្យចូលរៀនជិត50នាក់ឯណោះលោក Nicola Lafeller ប្រធានក្រុមហ៊ុន Pega Production បានឲ្យដឹងថាបច្ចុប្បន្នក្រុមហ៊ុនកំពុងខ្វះខាតតារាសម្ដែងប្រុសបុរសដែលត្រូវនឹងចូលរៀនមិនតម្រូវឲ្យរួមរាក់ជាមួយនឹងតារាសម្ដែងស្រីនៅមុខកាមេរ៉ាតែប៉ុណ្ណោះទេប៉ុន្តែត្រូវបង្ហាញពីក្បាច់ស្នៀតរបស់ខ្លួនគួរឲ្យចាប់អារម្មណ៍ដំណាក់កាលដំបូងបង្រៀនសិស្ស10នាក់ក្នុងរយៈពេលខ្លីមួយថ្ងៃប៉ុណ្ណោះដោយសិស្សត្រូវបង់ប្រាក់ចំនួន149ដុល្លារការបង្រៀននោះទាំងផ្នែកទ្រឹស្ដីនិងការប្រតិបត្តិផ្ទាល់ក្នុងចំណោមសិស្សទាំង10នាក់នោះត្រូវជ្រើសរើសយកអ្នកប្រឡងជាប់ចំនួន4នាក់ដើម្បីបានទៅរៀនវគ្គបន្តបន្ទាប់មកជ្រើសរើសយកទូឯកពិតប្រកប1ទៅ2នាក់ហើយពេលរៀនទាំងគ្រូនិងសិស្សត្រូវស្លៀកពាក់ឈុតក្នុងលោក Lafeller បានបញ្ជាក់ថាអ្នកដែលចង់ក្លាយជាតារាភាពយន្តអាភាសតម្រូវឲ្យមានអាយុចាប់ពី20ដល់30ឆ្នាំចំណែករូបរាងនិងមុខមាត់ពណ៌សម្បុរគឺមិនសំខាន់ទេឲ្យតែមានសមត្ថភាពប៉ុន្តែចំណុចសំខាន់ជាងគេគឺត្រូវមានទស្សនៈល្អលើខ្សែភាពយន្តអាភាសរួមទាំងត្រូវស្វែងយល់នឹងនាំយកបច្ចេកទេសដែលបានរៀនទៅប្រើប្រាស់ឲ្យប្រកបប្រជាហើយវីដេអូបន្ទាប់យើងខ្ញុំនឹងលើកយកអត្ថបទមួយដែលមានចំណងជើងថាឈប់ឆ្ងល់ទៅមូលហេតុដែលធ្វើឲ្យរូបចម្លាក់ទាំងនោះមានលឹងតូចខុសពីធម្មតាសូមអរគុណ